នៅពេលដែលយើងទទួលបានព័ត៌មានពាក់ព័ន្ធទៅនឹងបាតុភូតមិនប្រក្រតីនៅប្រទេសវៀតណាមគឺក្នុងមួយរដូវវស្សាមានរន្ទះបាញ់ដល់ទៅជាង2លានករណីគឺជាចំនួនមួយដ៏ច្រើនមែនទែនហើយនៅក្នុងពេលថ្មីថ្មីនេះគេបានលើកឡើងថាគ្រាន់តែរយៈពេល2ទៅ3ម៉ោងក៏មានរន្ទះបាញ់ពី7000ទៅជាង10000ករណីឯណោះនេះគឺជាចំនួនមួយច្រើនហេតុអីបានជានៅប្រទេសវៀតណាមនេះក៏មានរន្ទះបាញ់សម្បើមខ្លាំងម្ល៉េះហើយដែលឡែកនៅប្រទេសកម្ពុជាថ្មីត្បិតតែមានរន្ទះដែរប៉ុន្តែនៅក្នុងភ្លៀងម្ដងម្ដងនេះគឺគេឃើញថាមានរន្ទះតែពី4-5ដងតែប៉ុណ្ណោះក្នុងករណីភ្លៀងម្ដងម្ដងប៉ុន្តែនៅប្រទេសវៀតណាមត្រឹមតែ2ទៅ3ម៉ោងគឺរន្ទះពី7000ដល់ទៅជាង10000ករណីឯណោះហើយបើគិតជាមួយរដូវវិញយ៉ាងហោចណាស់ក៏ជាង2លានករណីដែលរន្ទះហើយនឹងផ្នែកបន្ទូលនៅក្នុងប្រទេសវៀតណាមមិនដឹងថាមានមូលហេតុអ្វីឬក៏មានបាតុភូតចម្លែកយ៉ាងណាបានជាកើតនៅរន្ទះបាញ់ច្រើនជាងគេបែបនេះហើយនេះគឺជារឿងដែលចៃដន្យឬក៏ជាអភូតហេតុចម្លែកនៅលើទឹកដីនៃទីក្រុងហាណូយដែលជាបេះដូងរបស់ប្រទេសវៀតណាមឬក៏យ៉ាងណាកាលពីថ្ងៃពុធកន្លងទៅថ្មីនេះគឺមានផ្លេកបន្ទូលនិងរន្ទះជាង10000ករណីដែលបានកើតឡើងនៅក្នុងប្រទេសវៀតណាមនេះបើតាមការសង្កេតរបស់ក្រសួងឧតុនិយមវៀតណាមបានលើកឡើងហើយនៅក្នុងនោះមានបាតុភូតរន្ទះបាញ់បានកើតឡើងដល់ទៅ7000ករណីបាញ់នៅពីលើមេឃមកដីក៏ប៉ុន្តែហេតុការណ៍នេះมันបានឆក់យកជីវិតមនុស្សសត្វសូម្បីតែម្នាក់ឬក៏មួយក្បាលក៏ប៉ុន្តែនារីម្នាក់រងរបួសធ្ងន់ត្រូវបានគេបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យលោកហងដឹកគឿងដែលជាអនុប្រធានការិយាល័យឧតុនិយមបានប្រាប់ចាប់ពីម៉ោង6ទៅ7ព្រឹកនៅថ្ងៃពុធសប្តាហ៍នេះគឺមានបាតុភូតផ្លេកបន្ទោនិងរន្ទះដល់ទៅ3500ករណីនៅលើផ្ទៃមេឃនៃទីក្រុងហាណូយហើយនៅក្នុងនោះគឺមានរន្ទះបាញ់មកលើផ្ទៃដីមានដល់ទៅ2300ករណីឯណោះមួយម៉ោងក្រោយមករន្ទះបាញ់ក៏បានកើតឡើងដល់ទៅ2900ករណីទៀតចាប់តាំងពីម៉ោង8និង9ព្រឹកថ្ងៃដដែលនេះរន្ទះបាញ់មាន1800ករណីបន្ថែមទៀតដូច្នេះហើយគិតជាមធ្យមរៀងរាល់10នាទីម្ដងមានរន្ទះបាញ់ដល់ទៅ470ដងឯណោះនៅពេលនោះភ្លៀងធ្លាក់ខ្លាំងនៅក្នុងទីក្រុងហាណូយដំណាក់កាលដែលមានផ្លេកបន្ទោនិងរន្ទះខ្លាំងជាងគេគឺនៅក្នុងចន្លោះម៉ោងពី7ទៅម៉ោង 8:50 នាទីព្រឹកលោកហងដឹកគឿងបានប្រាប់ថាមិនមែនឲ្យតែរន្ទះដែលបាញ់ចុះពីលើមេឃសុទ្ធតែធ្លាក់ទៅលើដី 100% នោះទេវាអាស្រ័យទៅលើអង់តង់ស៊ីតេឬក៏កម្លាំងវលរបស់អគិសនីតិចឬក៏ច្រើនក្នុងកម្រិតណារន្ទះបាញ់ពីលើមេឃមកដីមិនទៀងទាត់នោះទេជួនកាលបាញ់ត្រូវអាគារដើមដូងដើមត្នោតដើមឈើបាញ់ត្រូវចំមនុស្សជួនកាលបាញ់មិនចំទេគ្រាន់តែបញ្ឆិតក៏អាចស្លាប់មនុស្សឬក៏សត្វបានដែរដោយសារតែអគិសនីតាំងពីព្រឹកព្រលឹមនារីវ័យ30ឆ្នាំម្នាក់កំពុងតែដើរបេះបន្លែនៅក្នុងចំការសុកសុកស្រាប់តែត្រូវរន្ទះបាញ់គាត់បណ្ដាលឲ្យរងគ្រោះជាទម្ងន់ហើយឥឡូវនេះមិនទាន់ដឹងថាស្លាប់ឬក៏រស់នៅឡើយនោះទេ
បើប្រៀបធៀបជាមួយនឹងបាតុភូតភ្លៀងផ្គររន្ទះនៅវៀតណាមខាងជើងកាលពីពេលកន្លងទៅមកឃើញថារន្ទះបាញ់យ៉ាងច្រើនកាលពីព្រឹកថ្ងៃពុធមិនមែនជារឿងថ្មីនោះឡើយនេះបើយោងទៅតាមលោកដឹកវឿងជាប្រធាននាយកដ្ឋានគ្រប់គ្រងប្រព័ន្ធរ៉ាដានៃមជ្ឈមណ្ឌលជាតិឧតុនិយមនិងធារាសាស្ត្រវៀតណាមមិនមែនជារឿងថ្មីព្រោះកាលពីថ្ងៃទី19ខែឧសភាដែលទើបតែកន្លងផុតទៅថ្មីថ្មីនេះមានបាតុភូតផ្គររន្ទះដល់ទៅជាង 107,000 ដងឯណោះហើយនៅក្នុងនោះត្រឹមតែរយៈពេល3ម៉ោងរន្ទះបានបាញ់មកលើដីចំនួន 40,000 ដងចាប់តាំងពីម៉ោង3និងម៉ោង6ល្ងាចលោកហុងដឹកគឿងថ្លែងថាវៀតណាមស្ថិតនៅលើទីតាំងដែលងាយនឹងរងគ្រោះដោយផ្លេកបន្ទោនិងរន្ទះជារៀងរាល់ឆ្នាំប្រទេសនេះមានករណីផ្លេកបន្ទោនិងរន្ទះបាញ់ដល់ទៅ2លានដងក្នុងមួយឆ្នាំមួយឆ្នាំឯណោះទីតាំងដែលកើតមានបាតុភូតនេះខ្លាំងជាងគេគឺនៅតំបន់ភ្នំនិងតំបន់កណ្ដាលតំបន់ខាងជើងនិងតំបន់ដីសណ្ដទន្លេមេគង្គនៅភាគវៀតណាមខាងត្បូងវៀតណាមខាងជើងនឹងមានភ្លៀងធ្លាក់ខ្លាំងជោកជាំរហូតដល់ទៅថ្ងៃប្រហ័សសូម្បីតែថ្ងៃសុក្រក៏មិនទាន់ដាច់គ្រាប់ភ្លៀងទាំងស្រុងនោះដែរគ្រាន់តែរៀងស្បាយបន្តិចតែប៉ុណ្ណោះបាទនេះគឺជាបាតុភូតចម្លែកមួយនៅក្នុងប្រទេសវៀតណាមហើយមិនដឹងថាតើប្រទេសវៀតណាមនេះគឺជាប្រទេសមួយដែលមានរន្ទះខ្លាំងជាងគេឬក៏យ៉ាងណាទេពីព្រោះថាក្នុងរដូវភ្លៀងមានរន្ទះដល់ទៅជាង2លានករណីរួចទៅហើយនេះគឺជាអ្វីដែលវៀតណាមមិនដឹងថាមកពីអ្វីនោះទេប៉ុន្តែគេបានលើកឡើងថាគឺជាតំបន់មួយនឹងងាយរងនៅការបង្កើតនៅរន្ទះហើយពាក់ព័ន្ធជាមួយនឹងបាតុភូតនេះក៏មិនក្នុងមួយឆ្នាំមួយឆ្នាំគេមិនទទួលបានរបាយការណ៍នៃមនុស្សស្លាប់ឬក៏សត្វងាប់នោះទេដោយឡែកសម្រាប់ប្រទេសកម្ពុជាយើងក៏មានរបាយការណ៍មិនតិចតែអំពីការរន្ទះបាញ់យ៉ាងហោចណាស់ក៏រាប់រយនាក់ដែរប៉ុន្តែបើចំនួននៃករណីរន្ទះនេះគឺមានចំនួនតិចមិនដូចជានៅប្រទេសវៀតណាមក្នុងមួយរដូវវស្សាតែប៉ុណ្ណោះគឺមានរន្ទះដល់ទៅជាង2លានដងដែលជារឿងមួយដែលធ្វើឲ្យមានការព្រឺស្ញើបខ្លាំងមែនទែនហើយការចេញទៅទីវាលឬក៏ទៅធ្វើសកម្មភាពណានៅពេលភ្លៀងវាពិតណាស់ថាសិតតែជាការព្រឺខ្នងពីព្រោះថាគ្រាន់តែ1ម៉ោង2ម៉ោងករណីរន្ទះបាញ់នេះដល់ទៅជាងចិត្តក្នុងករណី10,000ដងឯណោះដូច្នេះហើយនៅប្រទេសវៀតណាមមិនដឹងថាវាមានសារធាតុអ្វីឬក៏បរិយាកាសធម្មជាតិអ្វីបានជាកើតឡើងបែបនេះហើយដែលឡែកសម្រាប់ក្រុមអ្នកជំនាញខាងផ្នែកអាកាសធាតុនិងឧតុនិយមនេះមិនបាននិយាយលម្អិតអំពីបច្ចេកទេសថាហេតុអីបានជានៅវៀតណាមនេះរន្ទះខ្លាំងម្ល៉េះ